សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានអីគេថ្ងៃនេះស្តុបទងបងប្អូនឥឡូវធ្វើស្តុបទងដូចតទៅបងប្អូននេះគ្រឿងគ្រើគេបងប្អូននេះអានេះមិនមែនខ្ញុំធ្វើទេបងប្អូនគឺស្វាមីខ្ញុំជាអ្នកធ្វើខ្ញុំជាអ្នកថតបងប្អូនមានគ្រឿងមានអីទងអីរួចស្រេចមកយើងកូរគ្រឿងដាក់ខ្លាញ់កូរគ្រឿងគ្រឿងហ្នឹងមានដូចជាអណ្ដែងស្លឹកគ្រៃស្លឹកក្រូចតដាក់ទេបុកខ្ទឹមបុកអណ្ដែងស្លឹកគ្រៃបងប្អូននេះកូរជាមួយខ្លាញ់កូរជាមួយខ្លាញ់បំពងជាមួយខ្លាញ់ឲ្យឈ្ងុយឆ្ងាញ់សិនបងប្អូននេះខ្ញុំអត់ដែលធ្វើដែរការក្នុងការធ្វើអន្ទង់បងប្អូនស៊ុបអន្ទង់បងប្អូនហ្នឹងហើយកលេចមកនេះទៀតខ្ញុំមានសាច់ក្របីងៀតបងប្អូនសាច់ក្របីងៀតបន្ថែមតិចទៀតហ្នឹងហើយធ្វើស៊ុបអន្ទង់តិចហើយធ្វើចៀនតាត់ក្របីបន្តិចបងប្អូននេះសាច់ក្របីហើយយើងមកមើលអានេះមើលគ្រឿងវានេះនៅគ្រឿងវាក្រហមនៅឈ្ងុយនៅអញ្ចឹងណាខ្ញុំក៏ឆ្លៀតមកមើលអានេះឈ្ងុយនៅអញ្ចឹងណាហ្នឹងហើយតែមិនតាន់ឈ្ងុយទេតាន់ឈ្ងុយយើងមកធ្វើការហាន់អានេះទុកសិនបងប្អូនធ្វើការហាន់អាសាច់គោសាច់ក្របីបន្តិចបងប្អូនបន្ថែមហ្នឹងហើយស្លស៊ុបទងបន្តិចហើយសាច់ក្របីនេះចៀនបន្តិចចៀនសាច់ក្របីនេះបន្តិចបងប្អូនហើយខ្ញុំធ្វើការអឺមកមើលនេះសិនបងប្អូនមើលសិននេះមកមើលសាច់ទងនឹងក្រៀមនៅអស់ក្រៀមនៅគ្រឿងវាឈ្ងុយនៅអីនៅអញ្ចឹងកូរគ្រឿងជាមួយម្ដេងជាមួយខ្ទឹមសខ្ទឹមក្រហមហើយដាក់ស្លឹកអត់ដាក់អានេះតិចទៅនេះស្លឹកគ្រៃហើយនឹងទឹកត្រីបន្តិចទៅមិញហ្នឹងហើយដាក់រួចដាក់អន្ទង់ចូលបដោយបងប្អូននេះដាក់អន្ទង់ចូលហើយហ្នឹងហើយខ្ញុំចេះបងប្អូនធ្វើស៊ុបគេធ្វើអញ្ចឹងសោះខ្ញុំអត់ដែលឃើញគេធ្វើឥឡូវខ្ញុំមើលប៉ាប៉ាគាត់ធ្វើទៅខ្ញុំចេះធ្វើដែរប៉ាប៉ាគាត់ប្រកែធ្វើណាស់ចុងភៅជាប់ជំនាញខាង cooking ហើយខាងធ្វើម្ហូបហើយឲ្យធ្វើម្ហូបខាងនៅក្នុងផុសនៅក្នុង YouTube បដ ாய் បងប្អូននេះជំនាញណាស់អញ្ចឹងបានជាខ្ញុំធ្វើវីដេអូខាង cooking ធ្វើម្ហូបនឹងនៅក្នុង channel YouTube របស់ខ្ញុំមួយនេះបងប្អូនដោយសារតែមានចុងភៅមួយនៅក្នុងដៃបងប្អូនពេលធ្វើម្ហូបមកថតវីដេអូផុសវីដេអូផុសបដ ாய் បងប្អូនមិនឲ្យខាតទេណាច់តែធ្វើម្ហូបអីថតបដ ாய் ទៅបងប្អូនហ្នឹងហើយឥឡូវធ្វើការកូរគ្រឿងរួចឈ្ងុយរួចបាក់អន្ទង់ហើយបងប្អូនអន្ទង់រួចខ្ញុំគ្របប៉ាប៉ាក៏ដាក់នេះប៊ីចេងប៊ីចេងវាមកកូរឈ្ងួតរើងខ្ញុំថាយកទឹកដាក់បន្តិចទៅដាក់ឲ្យឈ្ងុយឈ្ងុយតែអញ្ចឹងទេកោកឆ្ងាញ់ដាក់ប៊ីចេងដុំដុំគឺប៊ីចេងអស់ហ្នឹងហ្នឹងហើយចេងអំបិលអីចឹងស្ករអីចឹងហ្នឹងហើយដាក់ទឹកប៉ែប៉ែទៅឥឡូវកូរត្រឡប់កូរត្រឡប់តិចទៅឲ្យវាឈ្ងួតចូលជាតិតិចទៅទុកវាបន្ទុះឲ្យវាឈ្ងុយឲ្យវាឆ្អិនបន្តិចកាត់ទឹកដាច់ទឹកបន្តិចហ្នឹងហើយដាច់ទឹកទុកគ្របវាមកពុះមកស្ទុះទៅយើងទុកឲ្យដាច់ទឹកមកស្ទុះដាច់ទឹកព្រៃដាច់ទឹកទងនឹងមកស្ទុះសិនទៅហ្នឹងហើយគ្របមកស្ទុះសិនណាគ្របមកស្ទុះសិនមើលថាណាគ្របមកស្ទុះសិនហ្នឹងហើយគ្របស្ទុះឲ្យវាពុះទាំងសិនខ្ញុំយើងគិតដាក់ទឹកទៀតនេះមើលសាច់គោលាងសាច់គោអេស្អាតបងប្អូននេះសាច់គោអីសាច់ក្របីសោះសាច់ក្របីបងប្អូននេះខ្មៅខ្មៅរាងសាច់ក្របីបើសាច់គោងៀតវារាងប្រទេសប្រទេសតិចបងប្អូនហ្នឹងហើយសាច់ប្រទេសប្រទេសតិចតែអានេះសាច់ក្របីគេធ្វើដាក់មូលមូលខ្មៅខ្មៅជាងហ្នឹងហើយលាងទៅត្រាំទឹកវាបន្តិចបងប្អូនដើម្បីឲ្យវារីកបន្តិចកុំឲ្យវារឹងពេកពេលយើងលីងអស់យើងចៀនវាទៅវារឹងបងប្អូនឥឡូវក៏លេចមកមើលអូឆ្អិនណាស់ឆ្អិនល្មមមកឆ្អិនសាច់ល្មមវាដាក់ទឹកចូលបងប្អូនអានេះទងវាឆ្អិនល្មមណាហ្នឹងហើយធ្វើទុកទៅធ្វើអញ្ចឹងអានេះដាក់ទឹកអានេះដាក់ទឹកប៉ែប៉ែច្រឡាញ់ទឹកចង់បានទឹកច្រើនប៉ុណ្ណាទឹកប៉ុណ្ណីដាក់ទៅនេះដាក់ទឹកមកប៉ែប៉ែល្មមចាប់ចាប់បន្តិចបងប្អូនដាក់ច្រើនពេកក៏វាមិនសូវឆ្ងាញ់ដែរម្ល៉េះហើយគឺការដាក់មុំទៅបាននេះមិនដាក់ច្រើនទេដាក់មុំបាននេះមុំមកឆ្ងាញ់បានណាបងប្អូនហើយខ្ញុំក៏លេចមកលាងអានេះត្រាំអានេះឲ្យស្អាតបងប្អូនចេះដីជ្រះខ្លាចមានអង្គើខ្លាចមានដីធូលីអីយើងលាងឲ្យត្រាំទឹកវាមិនស្ទុះសិនពីរទឹកណាលាងពីរទឹកនេះខ្ញុំថតតែមួយទឹកទេក៏ពិតខ្ញុំលាងឡើងពីរទឹកបីទឹកបងប្អូនលាងរួចបានស្រង់បដាត្រាំមកស្ទុះហើយនេះខ្ញុំត្រាំមកស្ទុះឲ្យលាងពីរទឹកឲ្យទៀតទៀតឲ្យឆ្អិនរួចខ្ញុំទុកម្ដុំទៅបងប្អូនហ្នឹងហើយពេលហូបអាស្ងោរស៊ុបឆ្អិនខ្ញុំជៀនសាច់គោបន្តិចទៀតបន្ថែមបងប្អូនបានពីរមុខថ្ងៃនេះមានអីទេមានតែពីរមុខហ្នឹងឯងបងប្អូនឥឡូវយើងទៅនេះខ្ញុំមិនទាន់បានទៅលីងទៅចៀនទេគឺទៅមើលសឡសិនបងប្អូនទៅមើលសម្លសិនអូពុះនៅតាន់ពុះផងពុះនៅតាន់ពុះផង បើកបិទបើកបិទហ្នឹងឆ្នាំណាពុះយាយ បើទោះហើយនេះទៅដោះគោឆៅដោះគោឆៅទុកដាក់ស៊ុបហ្នឹងបងប្អូនហ្នឹងហើយឥឡូវឆ្អិននៅពុះនៅច្រឡំតន់ឆ្អិនទេពុះនៅបើយតិនជាពុះហើយខ្ញុំបន្ថែមផ្លឹកក្រូចតិចឲ្យវាឈ្ងុយឆ្ងាញ់អញ្ចឹងណាហ្នឹងរបៀបធ្វើរបស់ប៉ាប៉ាខ្ញុំគាត់ថាធ្វើអញ្ចឹងឲ្យពុះទៅបងផ្លឹកក្រូចតិចទៅឥឡូវពុះហើយយកផ្លឹកក្រូចទៅបងបន្ថែមបងប្អូននេះបងឲ្យងាស់វាឲ្យពុះហើយយើងកុំភ្លេចដាក់ដោះគោឆៅផងនេះបងប្អូនដោះគោឆៅហ្នឹងហើយដាក់ច្រើនកាន់តែល្អតែដាក់ច្រើនពេកល្អិលផ្អែមវិញទេនេះដាក់តែមកកំប៉ុងទេដោះគោឆៅបងប្អូនងៅស៊ុបไปដាក់ទៅដោះគោឆៅហើយដាក់ដុំស៊ុបខ្នុររួចហើយបងប្អូនដាក់ដុំស៊ុបខ្នុររួចតាំងពីមុនម៉េះហ្នឹងហើយអានេះដាក់ដោះគោឆៅដើម្បីឲ្យវាឈ្ងុយហ្នឹងហើយឲ្យវាខាប់ទឹកអញ្ចឹងណាហ្នឹងហើយអានេះរបៀបប៉ាប៉ាក៏ធ្វើអញ្ចឹងឯងតែខ្ញុំមិនចេះធ្វើទេទៅធ្វើលើកទី1នេះឯងបងប្អូននេះតែបើធ្វើឲ្យមើលប៉ាប៉ាធ្វើលើកទី1ហ្នឹងចេះធ្វើបដ ாய் បងប្អូនទុកបន្ទងងាយងាយស្រួលស្រួលបងប្អូនឥឡូវពុះឲ្យភ្លក់ឲ្យភ្លក់ឲ្យពុះឡើងយូរហើយផុយទងនៅនេះពណ៌ប៉ាប៉ាក៏ភ្លក់ឲ្យភ្លក់ឆ្ងាញ់នៅមុំនៅអីចឹងណាខ្ញុំមិនមែនអ្នកស្លផងខ្ញុំអ្នកថតសោះឥឡូវលើកសម្លទុកឲ្យបងប្អូនលើកសម្លទុកខ្ញុំមកចៀនតិចក្របីនឹងថែមបន្ថែមទៀតបងប្អូននេះចៀនសាច់បន្ថែមទៀតហ្នឹងហើយប៉ាប៉ាទុកយកទៅណាទៅណីទេប៉ាប៉ាញ៉ៃខ្ញុំញ៉ាំខំមិនដាច់ទេបងប្អូនអើយស្វិតស្វិតហ្នឹងហើយឥឡូវក៏លេខមកដល់ម៉ោងញ៉ាំបាយហ្នឹងបងប្អូនដល់ម៉ោងញ៉ាំបាយហើយនេះម៉ោងញ៉ាំបាយខ្ញុំមកញ៉ាំមួយម៉ាត់សិនបងប្អូនដុសដុសមួយម៉ាត់សិនដុសមួយចានសិនដុសមួយចានសិនដល់ម៉ោងហើយដុសមួយចានសិនវ៉ាវឆ្ងាញ់ណាស់បងប្អូនអើយតំណងតំណងអត់តំណងតំណងដូចជាឆ្ងាញ់អត់ដុសមួយដុំពីរដុំនេះឆ្អិនមកបងប្អូនអើយថ្ងៃណាទៅខ្ញុំចេះធ្វើស៊ុបបន្ទងហើយបងប្អូនតែមុនខ្ញុំមិនដែលចេះថាធ្វើមិនទេបងប្អូនឥឡូវបងប្អូនចេះនៅបងប្អូនចេះនៅស៊ុបបន្ទងមានអីបាក់ផងបងប្អូនណៃខ្ញុំអឺស៊ុបនេះខ្ញុំអត់ដាក់បន្លែដាក់ប្លុកអីទេបើមិនជាយើងមានបន្លែស្ពៃចង្កឹះមានបន្លែល្ហុងអីបងប្អូនបន្លែការ៉ុតអីបងដាក់បងដាក់ក៏បានដែរបងប្អូនហ្នឹងហើយកាន់តែមានឲ្យជារសបងប្អូនឥឡូវខ្ញុំមកមើលអាការចៀនរបស់ខ្ញុំចិត្តឆ្អិនហើយបងប្អូនចៀនតិចគោតែដាក់ភ្លើងខ្លាំងពេកខ្លោចខ្ទេចឥឡូវពណ៌កន្លះឡើងកន្លះចុះកន្លះឡើងកន្លះចុះហើយឆ្អិននៅកុំឲ្យដាក់ភ្លើងខ្លាំងពេកតែដាក់ភ្លើងបខំពេកខ្លោចខ្ទេចគ្មានបានហូបទេឥឡូវនេះហើយចិត្តឆ្អិនហើយបងប្អូននេះចិត្តឆ្អិនហើយចៀនតិចគោចៀនតិចក្របីបងប្អូនចិត្តឆ្អិនហើយចៀនមុំមុំមកដាក់ភ្លើងខ្លាំងដាក់ភ្លើងខ្លាំងខ្លោចខ្ទេចហ្នឹងបងប្អូនហ្នឹងហើយអានេះវារាងឆ្អិនហើយខ្ញុំលើកទុកបងប្អូននេះលើកទុកហើយលើកទុកដល់ម៉ោងបាយចាំញ៉ាំបងប្អូននេះធ្វើម្ហូបពីរមុខងាយងាយស្រួលលឿនលឿនហ្នឹងបងប្អូននេះបងប្អូនណាចេះធ្វើអត់ស្ទុបតុងហើយនឹងសាច់គោអស់សាច់ក្របីងៀតបងប្អូនសាច់ងៀតក្របីបងប្អូននេះម្ដងអត់នេះស្ទុបតុងបងប្អូនមកហូបជាមួយខ្ញុំបងប្អូននេះម្ល៉តំណងតំណងអត់បងប្អូននេះបងប្អូនដល់ម៉ោងបាយម៉ោងទឹកហើយបងប្អូននេះនេះមកញ៉ាំបាយញ៉ាំទឹកដែលធ្វើ